ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករ Harry Kane បានជាពីរបួសភ្លាមរកបានមួយគ្រាប់ផ្លែតជួយក្រុមថតនេមតស្ពឺឈ្នះក្រុមវ៉ៃស្ប្រូមវិចាលបៀនក្នុងការប្រកួតរកបីពិន្ទុបន្ថែមនៅក្នុងការប្រកួតលីកកំពូលអង់គ្លេសព្រីមលីកក្នុងលទ្ធផលពីទៅនឹងសូន្យ កីឡាករខ្សែប្រយុទ្ធហារីខេននៅព្រីមលីកសប្តាហ៍ទី21នារាត្រីថ្ងៃអាទិត្យទី7ខែកុម្ភៈឆ្នាំ2021កីឡាករខ្សែប្រយុទ្ធពាក់អាវលេខ10សញ្ជាតិអង់គ្លេសខាងលើនេះក៏បានជួយក្រុមរបស់លោកឈុតសេមរញ៉ូបញ្ចប់ភាពលេងមិនចាញ់3ប្រកួតកន្លងមកនេះដោយរកបានជ័យជំនះត្រឡប់មកវិញតាមរយៈសុទ្ធបញ្ចូលទីមួយគ្រាប់ផងដែរនៅនាទី50នឹងកីឡាករលូកាមូរ៉ាបញ្ជូនបាល់ឲ្យសុនហុងមីង សុតក្របទី2នៅនាទី58ក្នុងការប្រកួតដែលធ្លាក់ព្រិលពេញទីលានថតនេមតស្ពឺទៀតផងហារីខេនបានប្រើពេលត្រឹមតែ២សប្តាហ៍ប៉ុណ្ណោះដើម្បីព្យាបាលរបួសកជើងរបស់គេដែលបានរងរបួសក្នុងជំនួបថតនេមតស្ពឺចាញ់ក្រុមលីវើពូល3-1មុនពេលក្រុមមនខ្នៃមាសថតនេមតស្ពឺមួយនេះបន្តចាញ់ក្រុមប្រៃស្តុននិងក្រុមតៅឃីឆែលស៊ីក្នុងលទ្ធផលមួយទ្រឹងសូន្យនៅលីកកំពូលអង់គ្លេសព្រីមលីកសម្រាប់ជើងទី2នេះ ហារីខេនរកបានដើម្បីក្របហើយនៅព្រីមលីកក្នុងរដូវកាលនេះនាំមុខដៃគូសុននឹងជួយក្រុមស្ពឺឡើងទៅឈរនៅលេខទី7វិញមានកម្លាតបួនពិន្ទុពីកៅអីយូហ្វាឆេមប៊ីយនស៍លីកគ្រាដែលគូប្រជែងបន្តឈរនៅលេខទី19ក្នុងតំបន់កាត់ចេញពីលីកកំពូលអង់គ្លេសព្រីមលីករដូវកាលក្រោយ